الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته أعوذ بالله من الشيطان الرجيم ويقول الذين آمنوا لولا نزلت سورة فإذا أنزلت سورة محكمة وذكر فيها القتال رأيت الذين في قلوبهم مرض ينظرون إليك نظر المغشي عليه من الموت نظر المغشي عليه من الموت فأولى لهم طاعة وقول معروف فإذا عزم الأمر فلو صدقوا الله لكان خيرا لهم يمطاع تفسير Quran ໄດ້ ສັງຂେບ ໃນ ຂະໜອງ ສູຣາ ມຸຮັມມັດ 2 ອາຍັດທີ 20 ອັນອັນອະລາຫ໌ ສຸບຮານະຮູ ວະຕະອາລາ ບານມີບັນທຸນທາ ວະຍະກູລຸ ອັນລະດີນະ ອາມານູ ລາວລາ ນຸຊິລັດ ສູຣາ ມີນິທາ ນະດາມີນ ອີມານ ຈິບູ ອັນອະລາຫ໌ ສຸບຮານະຮູ ວະຕະອາລາ ພວກກອດ ນິໄຍທາ ຫັດໄວ້ ບານ ທີ່ ອັນອະລາຫ໌ ສຸບຮານະຮູ ວະຕະອາລາ ມັນ ບັນຈົກ ສູຣາ 1 ໃນກຸມພີອັນກຸອານໄດ້ລົມເລິກອັນປີການຕໍ່ສູ້ປະຊັງນັງສັດຕະຣີມີນິທານະດາມີດອີມານຈຸມອະລາຫ໌ສຸບຮານະຮູ ວະຕະອາລາກໍມີກະໄດປະຖນາຈອງປະຍຸດຕໍ່ຕັ້ງນັງສັດຕະຣີດາກິດຖືກບາບຍິງຈິນະອິດສະລາມໃນສະໄໝກາລນະບີສັນນະລາອະລັຍຫິສະສະລາມໃນຂະໜົງດຳເນີນການຕະບູງໃນອິດສະລາມ ລະບາມຈະປັບຖ້າໄຟດາອຸນຊິລັດສູຣາຕຸມຸຮ໌ກະມະຕຸວະດຸກິຣາຟີຫະລ໌ກິຕາລຣະອີຕະອັນລະດີນະຟີກຸລູບິຮິມມະຣັດຍັງດຸຣູນະອິໄລກະນະຣະລ໌ມັກຊີອະລາຍຫິມິນ ແລະមើលឃើញអ្នកទាំងឡាយដែលនៅក្នុងចិត្តរបស់ពួកគាត់មានជំងឺពួកគេមើលទៅកាន់អ្នកដូចជាក្រសែភ្នែករបស់អ្នកដែលចិត្តស្លាប់ដោយសារពួកគាត់ខ្លាចស្លាប់ហ្វាអូឡាឡាហ៊ុមអល់ឡោះសូឡាប្រាប់ថាតនកម្មរបស់អល់ឡោះសុបហានុតាឡាគឺរៀបនឹងធ្លាក់មកលើពួកគេហើយមានន័យថាចិត្តធ្លាក់មកលើពួកគេហើយចឹងនៅក្នុង អាយ៉ានីអល់ឡោះសូឡាប្រជាប្រាប់ទី1ពីក្តីប្រាថ្នារបស់អ្នកដែលមានអ៊ីម៉ានជាមួយអល់ឡោះសុបហានុតាឡាក្នុងការតស៊ូប្រឆាំងនឹងសត្រូវដែលធ្វើបាបអ្នកអ៊ីស្លាមនៅក្នុងដំណាក់កាលដំបូងយើងទាំងអស់គ្នាបានដឹងថានប៊ីយូមុហាំម៉ាត់សល្លល្លោះអាឡៃហិសសាឡាមបានចាប់ផ្ដើមការដាក់វ៉ាស់នៅទីក្រុងមក្កាហើយនៅពេលនោះអ្នកអ៊ីស្លាមគឺមានភាពទន់ខ្សោយហើយសត្រូវធ្វើបាប សពបែបយ៉ាងមានន័យថាធ្វើបាបទាំងផ្នែករាងកាយហើយធ្វើបាបទាំងលើផ្លូវចិត្តក្នុងដំណាក់កាលមក្កាអល់ឡោះសុបហានុតាឡាមិនអនុញ្ញាតឲ្យអ្នកអ៊ីស្លាមតស៊ូប្រឆាំងនឹងសត្រូវទេទោះជាសត្រូវធ្វើបាបក៏អល់ឡោះសុបហានុតាឡាឲ្យអ្នកអ៊ីស្លាមនៅក្នុងដំណាក់កាលនោះគឺមានការអត់ធ្មត់មិនអាចតទល់នឹងសត្រូវទេ សួរថាហេតុអីបានជាអល់ឡោះសូឡាមិនអនុញ្ញាតឲ្យអ្នកអ៊ីស្លាមចេញច្បាំងនឹងសត្រូវនៅក្នុងខណៈពេលដែលគេធ្វើបាបយើងជាអ្នកអ៊ីស្លាមហើយនប៊ីមុហាំម៉ាត់សល្លល្លោះអាឡៃហិសសាឡាមចំណាយពេលដាក់វ៉ាស់នៅទីក្រុងមក្ការហូតដល់ 13 ឆ្នាំមានន័យថាវាមិនមែនជារយៈពេលឆាប់ទេគឺរយៈពេលដ៏យូរអង្វែងមួយប៉ុន្តែតើទៅនៅនោះអល់ឡោះសូឡាមិនអនុញ្ញាតឲ្យអ្នកអ៊ីស្លាម ចេញច្បាំងនៅសត្រូវដែលធ្វើបាបអ្នកអ៊ីស្លាមទេដោយសារនៅក្នុងដំណាក់កាលនោះគឺអ្នកអ៊ីស្លាមគឺមានចំនួនតិចហើយកម្លាំងខ្សោយប្រៀបដូចជាដើមឈើដែលគេទើបយកគ្រាប់ទៅបដោះសួរថាតើដើមឈើដែលគេទើបតែបដោះវារឹងមាំអត់ អត់រឹងមាំទេសម័យតែក្មេងចាប់ដកក៏វាស្លាប់សម័យតែសត្វដែលវាមកជន់ក៏វាស្លាប់
មានន័យថានៅក្នុងដំណាក់កាលដែលអ្នកឥស្លាមនៅទីក្រុងមក្កាក្នុងដំណាក់កាលដំបូងនៃការដាវ៉ារបស់នប៊ីអ្នកឥស្លាមមានចំនួនតិចហើយពួកគាត់ខ្សោយនៅក្នុងដំណាក់កាលនោះប្រសិនបើពួកគាត់ចេញប្រឆាំងនឹងសត្រូវដែលបំពានដែលប្រព្រឹត្តទង្វើអយុត្តិធម៌លើពួកគាត់គឺពួកគាត់នឹងបរាជ័យហើយសត្រូវនឹងលុបបំបាត់ឥស្លាមចោលទាំងស្រុងតែម្ដងនៅក្នុងដំណាក់កាលនោះប៉ុន្តែដោយហិគមាត់ពីអាឡោះស៊ូភានូតាឡាដោយភាពជ្រាបវៃពីអាឡោះស៊ូភានូតាឡាដ៏មហាគង្គួរអាឡោះស៊ូភានូតាឡាគឺឲ្យអ្នកឥស្លាមគឺមានការអត់ធ្មត់អ្នកឥស្លាមគឺមានការអត់ធ្មត់នៅក្នុងដំណាក់កាលហ្នឹងចឹងនេះជាមេរៀនមួយសម្រាប់យើងជាអ្នកឥស្លាមដើម្បីយើងអនុវត្តនៅក្នុងដំណាក់កាលដែលយើងខ្សោយមិនមានសមត្ថភាពនៅក្នុងការតតល់ប្រជាជននឹងសត្រូវគឺត្រូវតែមានការអត់ធ្មត់ការតស៊ូប្រជាជននឹងសត្រូវមានពីរប្រភេទទី1ការតស៊ូប្រជាជននៅក្នុងលក្ខណៈវាយលុកសត្រូវមុនករណីនេះគឺយើងត្រូវតែរឹងមាំអ្នកស្រាមគឺត្រូវតែរឹងមាំទៅអាចធ្វើបានមិនមែនទៅឲ្យសត្រូវសម្លាប់ហើយឲ្យឈ្មោះថាតស៊ូសាប៊ីលីឡាមិនចឹងទេហើយករណីទី2ករណីតស៊ូប្រឆាំងនឹងសត្រូវក្នុងលក្ខណៈការពារករណីនេះគឺអ្នកស្រាមអាចធ្វើបាននៅក្នុងករណីដែលគេវាយលោកគេបំពានលើគាត់នៅលើទឹកដីរបស់គាត់ចឹងគាត់មានភារកិច្ចត្រូវការពារករណីទោះជាខ្សោយជាងក៏ត្រូវការពារដែរកាលណាគេធ្វើបាបគាត់បំពានលើគាត់នៅលើទឹកដីរបស់គាត់នៅលើទឹកដីរបស់គាត់ចឹងអ្នកស្រាមដំណាក់កាលដំបូងអល់ឡោះសូឡាមិនអនុញ្ញាតឲ្យតស៊ូប្រជានុសត្រីទេក្រោយពេលដែលនប៊ីមូហាម៉ាត់សល្លឡោះអាឡៃសាឡាមហិជ្រាទៅមឌីណាហើយអ្នកអ៊ីស្លាមគឺមានភាពរឹងមាំពេលនោះទើបអាឡាសវណ្ដាឡាអនុញ្ញាតឲ្យតស៊ូប្រឆាំងនឹងសត្រូវនៅក្នុងកូរ៉ានសូរ៉ាអ៊ីលបករ៉ាអាយ៉ាទី109នៅក្នុងកូរ៉ាននៅក្នុងសូរ៉ាអាល់ហាច់អាយ៉ាទី39អាឡាបានមានបន្ទូលថាអ៊ូឌីណាលិលឡាឌីណាយូកាតាលូនាប៊ីអិនណាហ៊ុមហ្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 វអិនណឡោះអាឡាណស្រីហ៊ីមឡាកាឌីរមានន័យថាគេអនុញ្ញាតឲ្យអ្នកទាំងឡាយដែលត្រូវគេធ្វើសង្គ្រាមប្រឆាំងនឹងពួកគាត់ដោយសារពួកគាត់ត្រូវគេបំពានត្រូវគេប្រព្រឹត្តទង្វើអយុត្តិធម៌ក្នុងការប្រយុទ្ធប្រឆាំងនឹងសត្រូវវិញវអិនណឡោះអាឡាណស្រីហ៊ីមឡាកាឌីរអាយប៉ុណ្ណាអាឡាសុនឡាក្នុងការជួយពួកគេគឺមានសមត្ថភាពបំផុតហើយឡោះបាននេះបន្ទូលថាវកាទីលូហ្វីសាប៊ីលីឡាហ៊ីលឡាឌីណយូកាទីលូនគុំولا تعتدوا ان الله لا يحب المعتدين سوره البقره آية 190មានថាចូលពួកអ្នកប្រយុទ្ធប្រឆាំងនឹងសត្រូវធ្វើសង្គ្រាមប្រឆាំងនឹងសត្រូវនៅក្នុងបុព្វហេតុអល់ឡោះស៊ូភានូតាឡាសត្រូវណាសត្រូវទាំងឡាយដែលពួកគេធ្វើសង្គ្រាមប្រឆាំងនឹងពួកអ្នក ولا تعتدوا ហើយចូលពួកអ្នកកុំបំពានប៉ុណ្ណាអល់ឡោះស៊ូភានូតាឡាគឺមិនស្រឡាញ់ទេអ្នកដែលបំពានទាំងឡាយអល់ឡោះស៊ូភានូតាឡាមិនស្រឡាញ់ទេអ្នកដែលបំពានទាំងឡាយហើយដូច្នេះយើងឃើញថានៅក្នុងដំណាក់កាលដែលអល់ឡោះស៊ូវ៉ាន់ដាឡាមិនទាន់ដាក់កតាបកិច្ចតស៊ូប្រជានឹងសត្រូវពេលនោះមានអ្នកដែលមានអ៊ីម៉ានមួយចំនួនក៏មានក្តីប្រាថ្នាចង់ប្រឆាំងនឹងសត្រូវរហូតដល់ដំណាក់កាលមួយដែលសាសនាឥស្លាមមានភាពរឹងមាំពេលនោះអល់ឡោះស៊ូវ៉ាន់ដាឡាអនុញ្ញាតឲ្យប្រឆាំងនឹងសត្រូវប៉ុន្តែពេលដែលអល់ឡោះអនុញ្ញាតនៅក្នុងអាយ៉ាត់នេះយ៉ាងម៉េចអល់ឡោះបញ្ជាក់ប្រាប់ថាអ្នកមូណាហ្វិកទាំងឡាយអ្នកដែលនៅក្នុងចិត្តរបស់ពួកគាត់មានជំងឺគឺពួកគាត់សម្លឹងមើលទៅកាន់នប៊ីដូចជាកសែភ្នែករបស់អ្នកដែលចិត្តស្លាប់ដោយសារពួកគាត់ខ្លាចនៅក្នុងការចូលរួមសមរភូមិដើម្បីបុព្វហេតុអល់ឡោះស៊ូភានូតាឡាអល់ឡោះប្រាប់ថាហ្វាអូឡាឡាហ៊ុំនៅក្នុងឃ្លានេះគឺមានការបកស្រាយរបស់អ៊ុលម៉ាទី1អ៊ុលម៉ាតាហ្វ្សីរថាបកស្រាយថាអាសាបរបស់អល់ឡោះស៊ូភានូតាឡាគឺចិត្តដល់ពេលធ្លាក់មកលើពួកគាត់ហើយហើយអ៊ុលម៉ាខ្លះគាត់ថាជាការប្រសើរសម្រាប់ពួកគាត់ដែលគាត់អនុវត្តតាមបទវិជារបស់អល់ឡោះស៊ូណាឡាមានអ៊ីម៉ានជាមួយអល់ឡោះស្រាប់ពិតប្រាកដហើយអនុវត្តតាមបទវិជារបស់អល់ឡោះស៊ូភានាហ៊ូវតអាឡាអល់ឡោះស្លាបានមានបន្ទូលទៀតថាតអាទូវកោលុមម៉ារូហ្វមានន័យថាប្រសិនបើពួកគេតអាតាមអល់ឡោះជាមួយបទវិជាដែលអល់ឡោះស្លាបានដាក់គឺការតស៊ូប្រជាជនសត្រូវវកោលុមម៉ារូហ្វហើយនិយាយនៅពាក្យសម្ដីល្អដែលមិនប្រឆាំងនឹងបទបញ្ជារបស់អល់ឡោះស៊ូវ៉ាន់ដាឡា فإذا عزم الأمر ف
walau sadaqullah lakana khairal lahum nepedal bot banchi roba Allah kata bakaj da Allah ban da trong ka prayot prachan no satrey ban mak dal puok kot anuwat tam puok kot chea chea chmua Allah hai anuwat tam lakana khairal lahum vie keu chi ka lo basa ampot samrap puok kot mne tha Allah sala mien mtul toi kan na munafiq teng lai dal puok kot phai slap mun hien to su prachan no satrey khana pe da satrey bompien leu puok kot so tha bason ba puok kot mình hiện tỏ sự bị chán nó sợ trời của cát ai rui phát biết cái sáp rồi ạ ở đây để không ở yếm sen khá là sáu lăm chép ra thà bao phụ cát phụ cai mình ai phụ cát cà phê còn ai biết cái sáp tới và tôi chỉ cát nơi ti cái lái nhà cái đó có cái sáp tới đâu phụ cát này tôi chỉ đây nhà lập té có công tái sáp chắc nửa pe là miên kê vùng biển nửa pe là kê miên nửa pe là miên kê prập rất từng ngôi ai giờ để thò nửa pe là miên kê rụng lúa vùng biển សូថាហេតុអីបានជាខ្លាចក្នុងការតស៊ូប្រឆាំងនឹងសត្រូវវិញគ្រាន់តែដើម្បីការពារយុទ្ធធរគ្រាន់តែដើម្បីការពារសាសនារបស់អល់ឡោះស៊ុបហានូតាឡាការពារភាពត្រឹមត្រូវសូថាមានរឿងអីដែលយើងត្រូវខ្លាចគណៈពេលដែលយើងថត់ទៅលើមាគីដែលត្រឹមត្រូវអ្នកទាំងឡាយដែលជាអ្នកបំពានគេមិនខ្លាចស្លាប់ផងចុះយើងដែលជាអ្នកដែលថត់នៅលើភាពយុទ្ធធរថត់នៅលើភាពត្រឹមត្រូវ ហើយប្រសិនបើស្លាប់យ៉ាងម៉េចថាសួររបស់អល់ឡោះស៊ុបហានូតាឡាហើយប្រសិនបើរស់គឺជ័យជំនះអញ្ចឹងអ្នកអ៊ីស្លាមទាំងពីរលទ្ធផលនឹងមួយណាក៏ល្អប្រសើរសម្រាប់គាត់ដែរមានន័យថានៅពេលដែលគេបំពេញលើពួកគាត់គេវិលលុកលើប្រទេសរបស់គាត់ឬក៏ទឹកដីរបស់គាត់គេបំបិទសិទ្ធិសេរីភាពរបស់គាត់នៅក្នុងការប្រតិបត្តិតាមសាសនាតាមជំនឿករណីនេះក្នុងសាសនាអ៊ីស្លាមគឺអនុញ្ញាតឲ្យអ្នកអ៊ីស្លាមគឺ តបតកណីនឹងហើយលទ្ធផលគឺមួយក្នុងចំណោមពីរនឹងមានន័យថាបើស្លាប់គឺអានសួររបស់អល់ឡោះស្វាតាឡាហើយបើរស់គឺជ័យជំនះទទួលបានទ្រព្យជ័យផលអញ្ចឹងតែពីរនឹងមួយណាក៏ល្អប្រសើរដែរចែកនៅក្នុងសាសនាអ៊ីស្លាមហាមឃាត់យើងជាអ្នកអ៊ីស្លាមអំពីការបំពានលើអ្នកដទៃមិនឲ្យអ្នកអ៊ីស្លាមទៅធ្វើបាបអ្នកដទៃបំពានលើអ្នកដទៃដាក់អយុត្តិធម៌នោះទេប៉ុន្តែនៅពេលដែលគេបំពានលើគាត់ ក៏ត្រូវមានភាពក្លាហាននៅក្នុងការតស៊ូនៅក្នុងការប្រឆាំងនឹងសត្រូវអញ្ចឹងសាសនាអ៊ីស្លាមទន់ភ្លន់ប្រកាន់ខ្ជាប់នូវភាពយុត្តិធម៌ប៉ុន្តែរឿងមុំមិនមែនជាសាសនាដែលអោនក្បាលឲ្យគេធ្វើបាបតាមចិត្តនោះទេមានន័យថាជាការពិតយើងមិនបំពានលើគេទេនៅក្នុងសាសនាអ៊ីស្លាមហាមឃាត់ដាច់ខាតទង្វើអយុត្តិធម៌វាជាទង្វើដែលអល់ឡោះស្អប់ខ្ពើមហើយព្រមមានដោយតនកម្មយ៉ាងធ្ងន់ធ្ងរប៉ុន្តែនៅពេលដែលគេបំពាន ឥស្លាមអនុញ្ញាតឲ្យគាត់នៅក្នុងការការពារខ្លួនអញ្ចឹងបាននៅក្នុងឥស្លាមមានហាឌីសដែលនប៊ីសុលឡាមបានរំលឹកថាអ្នកដែលត្រូវគេសម្លាប់ដោយសារការការពារទ្រព្យសម្បត្តិរបស់គាត់គាត់គឺស្លាប់ស៊ីហ៊ីតអ្នកដែលស្លាប់ដោយសារការពារខ្លួនប្រាណរបស់គាត់គាត់គឺស្លាប់ស៊ីហ៊ីតមានន័យថាជំរុញឲ្យអ្នកឥស្លាមមានភាពក្លាហានពេលដែលត្រូវគេបំពានបើទោះជាគាត់ចាញ់យ៉ាងម៉េច ក៏ស្លាប់សវីរិលាក្នុងបុព្វហេតុអល់ឡោះស្វាតាឡាអញ្ចឹងសម្បិតការស្លាប់ដោយសារការពារទ្រព្យសម្បត្តិជាសហីតូចការស្លាប់ដោយសារការពារខ្លួនឯងជាសហីតូចហើយការស្លាប់ដោយសារការការពារគោលជំនឿដ៏ត្រឹមត្រូវដោយសារការការពារសាសនារបស់អល់ឡោះស្វាតាឡាដោយសារការលើកកម្ពស់កាលីមាតោហេតនោះគឺជាសវីរិលាធំ នោះគឺជាការតស៊ូដើម្បីបុព្វហេតុរបស់អល់ឡោះស៊ុបហានូវតាឡាអល់ឡោះបានមានបន្ទូលទៀតថាហាលអសៃទុំអិនតវ៉លៃទុំអន្តុហ្វស៊ីឌូហ្វីលអរវ៉ាតុកតទីអ៊ូអរហាមគុំមានន័យថាតើស្ថានភាពពួកអ្នកនឹងទៅជាយ៉ាងណាប្រសិនបើពួកអ្នកងាកចេញអំពីអល់ឡោះស៊ុបហានូវតាឡាងាកចេញអំពីអ៊ីម៉ានជាមួយអល់ឡោះអំពីការតអាត់ទៅជាមួយអល់ឡោះពួកអ្នកគឺមានតែ បំភ្លេចបំផ្លាញលើផែនដីហើយកាត់ដាច់ទំនាក់ទំនងសច្ចាលហិតដូចស្ថានភាពរបស់ពួកអ្នកនៅក្នុងសម័យកាលអវិជ្ជាមុនពេលអ៊ីស្លាមមកដល់ប៉ុណ្ណោះមានន័យថាស្ថានភាពរបស់អ្នកមូណាហ្វិកខាងផ្នែកអេតកតដែលគាត់មានអ៊ីម៉ានជាមួយអល់ឡោះស៊ុបហានូវតាឡាប្រសិនបើពួកគាត់ងាកចេញពីអល់ឡោះមិនមានអ៊ីម៉ានជាមួយអល់ឡោះមិនមានអ៊ីម៉ានជាមួយរ៉ាសូល ហើយបំភ្លេចបំផ្លាញលើផែនដីដោយទង្វើអយុត្តិធម៌ទង្វើ
អាក្រក់ផ្សេងផ្សេងទង្វើបាបកម្មផ្សេងផ្សេងទង្វើដែលជាប្រការសិរិតទៅជាមួយអល់ឡោះទង្វើដែលជាប្រការកាហ្វិរហើយពួកគាត់កាត់ដាច់រ៉ហ៊ីមព្រោះថានៅសម័យកាលចាហ៊ីលីយ៉ាទង្វើអយុត្តិធម៌គឺមានភាពសោកសៅនៅសម័យកាលនោះអញ្ចឹងនៅសម័យកាលនោះអ្នកដែលខ្លាំងគឺជាអ្នកដែលមានសិទ្ធិលើអ្វីៗសពបែបយ៉ាងប៉ុន្តែអ្នកដែលទន់ខ្សោយគឺគ្មានសិទ្ធិតវ៉ានោះទេមានន័យថាត្រូវគេបំពានសពបែបយ៉ាងត្រូវតែទទួលយកនៅពេលដែលអ៊ីស្លាមមកដល់គឺគ្រប់គ្នាត្រូវដាក់ក្រោមច្បាប់ប្រកាន់ខ្ជាប់នូវភាពយុត្តិធម៌មិនថាអ្នកខ្លាំងឬអ្នកខ្សោយឲ្យតែធ្វើខុសគឺត្រូវទទួលទោសដូចគ្នាអញ្ចឹងសាសនាអ៊ីស្លាមគឺនាំមកនូវភាពយុត្តិធម៌នៅសម័យកាលនោះអញ្ចឹងអល់ឡោះប្រាប់ថានៅពេលដែលពួកអ្នកអ៊ីម៉ានជឿជាមួយអល់ឡោះអ៊ីម៉ានជឿជាមួយរ៉ាសូលមានន័យថាគ្រប់គ្នាគឺមានការការពារភាពយុត្តិធម៌អនុវត្តតាមអល់ឡោះសម្រាប់ភាពយុត្តិធម៌នឹងកើតមានប៉ុន្តែនៅពេលដែលពួកអ្នកងាកចេញពីអល់ឡោះសម្រាប់មិនអ៊ីម៉ានជាមួយអល់ឡោះមិនអ៊ីម៉ានជាមួយរ៉ាសូលហើយសាងទង្វើអាក្រក់បំផ្លិចបំផ្លាញនៅលើផែនដីនេះកាត់ដាច់សម្បីតែតំណាក់តំណងសាច់ញាតិអញ្ចឹងករណីសួរថាតើស្ថានភាពនឹងទៅជាយ៉ាងម៉េចស្ថានភាពនឹងទៅជាយ៉ាងម៉េចអល់ឡោះបានបញ្ជាក់ប្រាប់ថាអ៊ូឡាអ៊ីកលឡាឌីនឡាអានហ៊ុមុលឡោហ្វអសម្មហ៊ុមវ៉ាម៉ាអបសារហ៊ុមមានន័យថាអ្នកទាំងនោះហើយគឺជាអ្នកដែលអល់ឡោះបានបណ្ដាសាជាមួយពួកគេមានន័យថាអ្នកដែលគាត់មិនអ៊ីម៉ានជាមួយអល់ឡោះហើយបំផ្លិចបំផ្លាញនៅលើផែនដីកាត់ផ្ដាច់រ៉ាហ៊ីមអ្នកទាំងនោះគឺជាអ្នកដែលអល់ឡោះបានបណ្ដាសាលើពួកគេហ្វអសម្មហ៊ុមវ៉ាម៉ាអបសារហ៊ុមអល់ឡោះសូឡាធ្វើឲ្យតិចរបស់ពួកគេគឺខ្លង់ហើយភ្នែករបស់ពួកគេគឺពិការការថ្លង់ការពិការកន្លែងនេះគឺសំដៅលើការថ្លង់និងពិការអំពីការពិតអំពីអ្វីដែលជាប្រការត្រឹមត្រូវពួកគាត់មើលឃើញប្រការត្រឹមត្រូវប៉ុន្តែមិនទទួលផលពីប្រការត្រឹមត្រូវនោះទេពួកគាត់ស្ដាប់ឮអ្វីដែលជាប្រការត្រឹមត្រូវប៉ុន្តែមិនទទួលផលអំពីប្រការត្រឹមត្រូវនោះទេអញ្ចឹងស្ថានភាពរបស់គាត់ស្ដាប់ឮដូចជាអ្នកដែលថ្លង់ដែលមិនទទួលផលពីការស្ដាប់របស់ខ្លួនហើយមើលឃើញដូចជាអ្នកដែលពីការផ្នែកដែលមិនទទួលផលពីការមើលឃើញរបស់ខ្លួនចេណតនោះជាអ្នកដែលអល់ឡោះបានបណ្ដាសាហើយធ្វើឲ្យពួកគេគឺប្រៀបដូចជាមនុស្សដែលថ្លង់អំពីការពិតពីការអំពីការពិតអល់ឡោះបានមានបន្ទូលទៀតថាអហ្វឡាយតដាប់បារូនអល់កូរានអមអាឡាកូលូប៊ីនអកហ្វាលូហាមានន័យថាហើយអ្វីបានជាពួកគេមិនពិចារណាទៅលើកូរានឬមួយនៅលើចិត្តរបស់ពួកគេត្រូវបានគេចាក់សោបោះត្រាប់ចិត្តមិនឲ្យមើលឃើញអំពីអ្វីដែលជាប្រការត្រឹមត្រូវមានន័យថាបើសិនរបស់ពួកគាត់ស្ដាប់កូរានពិចារណាទៅលើអត្ថន័យនៃអ្វីដែលមាននៅក្នុងកូរានពួកគាត់នឹងទទួលយកអ្វីដែលជាភាពត្រឹមត្រូវប៉ុន្តែដោយសារការងាកចេញអំពីកូរានរបស់ពួកគាត់ទើបធ្វើឲ្យពួកគាត់ភាពដូចជាមនុស្សដែលពិការអំពីភាពត្រឹមត្រូវទោះជាគេរំលឹកច្រើនយ៉ាងណាពួកគាត់មិនទទួលផលពីការរំលឹកផងដែរទោះជាពួកគាត់មើលឃើញផ្លូវត្រឹមត្រូវយ៉ាងណាក៏ពួកគាត់មិនទទួលផលពីការមើលឃើញរបស់ពួកគាត់ដែរអល់ឡោះប្រាប់ថាប្រសិនបើពួកគាត់បើកចិត្តឲ្យទូលាយស្វែងរកការពិតដោយពិចារណាទៅលើអ្វីដែលមាននៅក្នុងកូរានស្ថានភាពពួកគាត់នឹងមានភាពល្អប្រសើរពួកកូរានអល់ឡោះបានបញ្ជាក់ប្រាប់ថាម៉េចហ៊ូដលលិលមុតតាគីនវានឹងជាកលបង្ហាញផ្លូវសម្រាប់អ្នកដែលកោតខ្លាចទៅជាមួយអល់ឡោះសម្លើជាកលបង្ហាញផ្លូវត្រូវសម្រាប់អ្នកដែលកោតខ្លាចទៅជាមួយអល់ឡោះសុបហានុតាឡាអញ្ចឹងអ្នកដែលគាត់អានកូរានពិចារណាទៅលើអត្ថន័យនៃអ្វីដែលមាននៅក្នុងកូរានដោយគាត់ចង់ស្វែងរកការពិតអល់ឡោះសុបហានុតាឡានឹងបំភ្លឺចិត្តរបស់គាត់ឲ្យយល់ពីអ្វីដែលជាភាពត្រឹមត្រូវប្រសិនបើគាត់ចង់ស្វែងរកការពិតពិតប្រាកដមែនប៉ុន្តែដោយសារការងាកចេញអំពីកូរានមិនយកចិត្តទុកដាក់នៅក្នុងការស្ដាប់មិនយកចិត្តទុកដាក់នៅក្នុងការសូត្រមិនយកចិត្តទុកដាក់នៅក្នុងការពិចារណាសិក្សាស្វែងយល់ទៅលើអត្ថន័យរបស់វាជាលទ្ធផលធ្វើឲ្យពួកគាត់គឺដូចជាអ្នកដែលត្រូវគេបោះត្រាប់ចិត្តនៅលើចិត្តរបស់ពួកគាត់នៅលើផ្នែករបស់គាត់ត្រូវបានគេដាក់របាំងហើយនៅលើត្រចៀករបស់គាត់ប្រៀបដូចជាមានអ្វីដែលចុកមិនឲ្យគាត់ឮហើយទទួលផលពីប្រការល្អនោះទេចឹងកូរ៉ានគឺជាពន្លឺបំភ្លឺផ្លូវយើងជាអ្នកឥស្លាមទៅរកការរីដោការទៅរកការពេញចិត្តពីអល់ឡោះសុផានុតាឡាចំណុចពេលដែលមានបញ្ហាអ្នកអ៊ីស្លាមក៏មានការមន្ទិលសង្ស័យនៅក្នុងចិត្តនៅពេលដែលអ៊ីម៉ានគាត់ខ្សោយគាត់អាចទៅជំរុះការមន្ទិលសង្ស័យតាមរយៈការសូត្រកូរ៉ានតាមរយៈការស្វែងយល់អំពីអត្ថន័យនៃកូរ៉ានហើយគាត់អាចទៅរកការបំភ្លឺបន្ថែមអំពីកូរ៉ានចំណុចពេលគាត់សូត្រកូរ៉ានគាត់សិក្សាស្វែងយល់អំពីអត្ថន័យនៃកូរ៉ាន
វានឹងធ្វើឲ្យចិត្តរបស់គាត់គឺកាន់តែភ្លឺហើយទទួលផលអំពីកូរ៉ានដែលអល្លាហ៍ស៊ុបហានាតាឡាបានបញ្ជាក់មកចឹងនៅក្នុងអាយ៉ាត់ខាងដើមអល្លាហ៍ស៊ុបហានាតាឡាបានរំលឹកអំពីស្ថានភាពរបស់មូណាហ្វិកដែលពួកគាត់ខ្លាចស្លាប់ពួកគាត់ខ្លាចស្លាប់មិនហ៊ានចូលរួមក្នុងសមរភូមិដើម្បីបុព្វហេតុត្រឹមត្រូវដើម្បីបុព្វហេតុអល្លាហ៍ស៊ុបហានាតាឡាហើយទី2អល្លាហ៍ស៊ុបហានាតាឡាបានរំលឹកពីស្ថានភាពរបស់អ្នកដែលកាហ្វេតដែលគាត់ងាកចេញពីអល្លាហ៍ស៊ុបហានាតាឡាពួកគាត់គឺជាអ្នកដែលសាងទង្វើអាក្រក់ប្រព្រឹត្តនៅបាបកម្មផ្សេងផ្សេងហើយផ្លេចផ្លាញលើផែនដីហើយកាត់ដាច់សម្បីតារ៉ាហ៊ីមអ្នកដែលជាសញ្ញាតហើយទី3អល្លាហ៍ស៊ុបហានាតាឡារំលឹកពីស្ថានភាពរបស់ពួកគាត់ប្រសិនបើពួកគាត់វិលត្រឡប់ទៅរកកូរ៉ានរបស់អល្លាហ៍ស៊ុបហានាតាឡាសិក្សាស្វែងយល់ពីអត្ថន័យរបស់វាដោយចង់ស្វែងរកការពិតនោះពួកគាត់ប្រកាសជាទទួលបានការចងល់បង្ហាញពីអល្លាហ៍ស៊ុបហានាតាឡាជាជាមិនខានតែយើងផ្អាកទៅនឹងសិនរងចាំសាឡាតស៊ុបហានាកាឡោវវិហាំឌីកអស្ហរអល្លាហ៊ីឡាអិលឡាអិនតាអស្តាហ្វីរុកាវអតូបអ៊ីឡៃក